ានអារម្មណ៍មិនដែរពេលឃើញម៉ូតូម៉ូដែលថ្មីចឹងសบายចិត្តហើយបានឃើញអីថ្មីថ្មីចឹងហ្មងតើវាស្អាតហើយ5ពណ៌ហ្នឹងចូលចិត្តពណ៌មួយណាជាងគេពណ៌ខ្មៅពណ៌ខ្មៅមិនចិត្តដូចបងមែនបាត់ដូចគ្នាយោ WhatsApp ជួយសួរបងប្អូនទាំងអស់គ្នាតាមដានវីដេអូជីវិនជាភាសាជីហ្វាមជីវិនហ្វាមលីទាំងអស់គ្នាថ្ងៃនេះយើងធ្វើដំណើរទៅហាងហុងដាសុភីគឺយើងនៅទៅចូលរួមកម្មវិធីសម្ពោធបន្ទោថ្មីគឺហុងដាស្កូពីអាអញ្ចឹងចង់ដឹងថាសកម្មភាពនឹងសប្បាយយ៉ាងម៉េចខ្លះឬមើលខ្ញុំនឹងដាក់គោគេឯងអញ្ចឹងណាចាប់តាមដានទាំងអស់គ្នាហើយកុំភ្លេចមើលដល់ចប់ផងអត់កុំភ្លេច go to like page ហុងដាសុភីខ្ញុំដាក់នៅនេះនេះនៅលើនៅក្រោមលើលើនៅលើនៅក្បាលក្រោមក្បាលនេះកុំភ្លេចចូលទៅ like ម្នាក់មួយហើយនឹងតាមដានព័ត៌មានផ្សេងៗទៀតតាក់ទងទៅនឹងសេវាកម្មលក់ម៉ូតូលក់ម៉ូតូជួសជុលម៉ូតូគ្រឿងបន្លាស់ដូរប្រេងម៉ាស៊ីនតើអីមើលមានលក់ជាច្រើនទៀតមានអូយើងចាំជួបគ្នានៅហុងដាសុភី let's go ខ្ញុំគិតយល់ហើយខ្ញុំចេញស៊ីមួយខាងលោកម៉ូតូហងណាសុសភីតារាឈ្មោះអ្នកចូលរួមកម្មវិធីសម្ពោធស្គូពីអាយស្រីថ្មីខ្ញុំចេញសិចណាញ៉ៃម្ដងម្ដងជុំអារីចិត្តទុកឲ្យខ្ញុំជាអ្នកប្រកាសណាបងអញ្ជើញញ៉ាំអាហារសម្រន់បានបងគួយគួយសលៀងមាត់មួយថ្ងៃទេទេអូស្រីតានប្រចាំជុកវាជុកការប្រៃបាទអូយអាយដល់ខ្ញុំឲ្យខ្ញុំមើលឡាយរងថ្ងៃជឿរស់ហ្មងបងប្អូនបងប្អូនជាចូលទៅមើលផេកហ្នឹងថ្ងៃនេះមកធ្វើគេដែរហ្នឹងមើលឡាយតាក់ទងមួយធម្មតាមានការចាំស្គាល់ទៅបាទឡាយដែរឡាយតាមផេកការប្រៃនេះបាទបាទខ្ញុំថតឡាប់ខ្ញុំជុកការប្រៃខែរត់ឡាយគេមើលការឡាយរបស់ខ្ញុំផងបាទស្រីតាបងប្អូនភ្លេចណែនាំមកទៀតនេះដៃគូគាត់មិនញៀនដៃគូគាត់ទៅមែនទេមែនហើយបាទនៅខាងនេះគឺខាងគ្រប់គ្រងខាងឡាយបាទឡាយឡាយផ្ទាល់ទេថ្ងៃនេះឡាយនៅក្នុងហេកវិសុខាប្រៃកម្មដែរលេខផេកផងណាបាទឡាយ2ផេកហ្មងសាំងទៀតមួយស្រីតាបងប្អូនអើយឡានផាទៅគេដឹងជិះចៃនឹងសានមែនអូចៃដល់ហើយចៃថ្ងៃនេះមានកម្មវិធីខ្លះហ្នឹងថ្ងៃហ្នឹងមែនថ្ងៃហ្នឹងមានកម្មវិធីសម្ពោធម៉ូតូម៉ូដែលថ្មីបាទហើយកម្មវិធីមានកម្មវិធីលេងរបែងសានឆើនេះរង្វាន់អត់សនួរយកកដោស្មាឆ្លោយកសនួរសនួរឆ្លោយកកដោនេះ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 អូយស្រីស្អាតនេះនេះនេះអូយអត់តោះអត់តោះអត់តោះនេះមែនបងប្អូនឥឡូវស្រីស្អាតច្រើនហើយខានញ៉ៃយូរឥឡូវភ្លេចក្បាច់ញ៉ៃអស់ហើយOh, the no.
ឡូវយើងទៅជួបជាមួយនឹងអារម្មណ៍អតិថិជនមកនៅកន្លែងតបាទនៅក្នុងកម្មវិធីសម្ពោធ Scooopy អាយបាទឥឡូវមានអ្នកថតរូបមានអីចឹងឥឡូវសួរបរាយទាំងអស់ទៅបាទអឺមកចៃស្អាតសុំសួរមួយសួរថាមានអារម្មណ៍មិនដែរពេលឃើញម៉ូតូ model ថ្មីចឹងមានអារម្មណ៍មិនដែរស្អាតបងហើយមាន5000នឹងចូល7000មិនណាជាងគេបងក្រហមបាទអរគុណច្រើនឥឡូវមកអូថាថ្ងៃនេះគឺពិសេសមែនតើដោយសារតែមាននឹងកម្មវិធីថតរូបទៀតពេលណាថតរូបស្អាតជាងគេបានរមមកលៀនទៀតទីនេះខ្ញុំថតដែរបងប្អូនបាទណោអត់មានទីខ្សែជាមួយទេអឺមានអារម្មណ៍មិនដែរពេលមកដល់ឃើញម៉ូតូសេរីថ្មីចឹងបាទពេលវេលាយើងសบายចិត្តហើយបានឃើញអីថ្មីថ្មីចឹងមកតើវាស្អាតហើយ5000ហ្នឹងចូលចិត្ត4មួយណាជាងគេបោះខ្មៅបោះខ្មៅចាំមកស្រីថ្មីណាមិនចិត្តដូចបងមែនបាច់ដូចគ្នាអរគុណលោកតោមួយមានអារម្មណ៍ហ្នឹងខ្ញុំទៅពីនេះបងនិយាយមិនបងអត់ព្រីចឹងចាំឥឡូវធ្វើតាក់មុខពេលត្រូវរមាំតោមួយមើលត្រូវរមាំមើលចាំចាំចាំទៅតែបងប្អូនអរគុណឥឡូវយើងមកដល់ផ្ទះវិញអរគុណសម្រាប់ការតាមដានសកម្មភាពវីដេអូនេះសូមទោសរមោះឈរកាលការមួយសំរុំបាទអញ្ចឹងយ៉ាឃើញថាយើងចូលរួមកម្មវិធីសម្ពោធ Honda Scooopy I នឹងគឺថាលយមែនតែនម៉ូតូគឺស្អាតស្អាតខ្លាំងហើយបើសម្រាប់ខ្ញុំខ្ញុំចូលចិត្តខ្លាំងជាងគេគឺអាពណ៌ខ្មៅអាពណ៌ខ្មៅនឹងខ្ជូតមកយីមែនហើយនឹងតបពីពណ៌ខ្មៅមកពណ៌ខ្មៅមើលពណ៌ខ្មៅថេណាពណ៌ខ្មៅហើយវិសាយ៉ា So ខ្ញុំត្រូវចូលចិត្តហើយវិសាដែរប៉ុន្តែវារៀបឆាតឆាតអញ្ចឹងខ្ញុំចិត្តរៀបខ្មៅខ្មៅមើលទៅវាអ្នកតែអ្នកចេះសាំភ្នែកអូខេសម្រាប់អ្នកទាំងអស់ដែលស្រឡាញ់ម៉ូតូហ្នឹងចង់ទិញចង់បានបាទនិយាយទៅ6ចេញមាន6ដល់ខ្ញុំដាក់ក្នុងរូបហ្នឹងមកទៅបាទសម្រាប់ម៉ូតូហ្នឹងនេះតាមបបិសោតខ្ញុំផ្ទាល់ឃើញថាយ៉ាលយមែនតើស្អាតរចនាម៉ូតមកគឺលយតែភ្លើងស្ទប់តែមថ្មីទៅគឺអាប់ដេតថ្មីថ្មីមកគឺស្អាតមែនតើម្ដងហើយបើសិនជាអ្នកទាំងអស់ដែលស្រឡាញ់ចង់បានជិះម៉ូតូម៉ូដែលហ្នឹងអាចទៅបាននៅហាងហុងដាសុខភាពឬមួយក៏ប៉ុមមានបន្ថែមអាចតំណាក់តំណងទៅលេខទូរស័ព្ទលើហ្នឹងឬមួយក៏ភេទដែលខ្ញុំដាក់នៅលើហ្នឹងហើយមួយទៀតនោះប៉ុមមានកាន់តែពិសេសសម្រាប់អ្នកដែលចង់ជិះប៉ុន្តែ
គាត់ថាស្ទើរថាវិការៀងខោចលុយអញ្ចឹងណានិយាយចំហ្នឹងទៅគឺអាចបងរំលោះបានតាក់តងទៅហាងហុកដាសុសុភីនៅខេត្តរតនគិរីនេះផងដែរផ្លេចចូលទៅ Live Page ហុកដាសុសុភីហើយកំភ្លេចចូលទៅតាមដានមើលពេលដែលគាត់ផុសរូបបើឃើញរូបខ្ញុំកំភ្លេច Like ឲ្យបានច្រើនច្រើនដើម្បីខ្ញុំបានឈ្នះរង្វាន់អេព្រោះល្ងាចមិញងាយមិញគេមានកម្មវិធីប្រកួតថតរូបហ៎ហើយខ្ញុំក៏បានចូលរួមប្រកួតគេដែរអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងទេអរគុណអ្នកទាំងអស់ទៀតជម្រាបជូនគ្នានៅវីដេអូក្រោយបាយបាយ